តើមុននឹងគេធ្វើបាននៃរបបកាប់ចម្លាប់នេះគេធ្វើអីមុនផ្ដើមហេតុដំបូងធ្វើអីមុនគឺគេវាយកំតិចរបបអាស៊ីមិនធ្វើធ្វើបដិវត្តមហាលោកប្លង់មហាអចារ្យហ្នឹងណាអាហ្នឹងជារឿងពិតអាហ្នឹងជាសម្រាប់ខ្ញុំតើតថ្ងៃមុខហ្នឹងយើងអាចវិលមករដានចាស់ដែរអត់អាហូតដល់ខ្ញុំនឹកឃើញថាខ្ញុំឈឺចាប់ពេកពេលដែលកងដោះគេមកហ្នឹងខ្ញុំមកចូលរួមរស់ការមានប្រពន្ធមានកូនពីរហើយបានកំណែនក5ដេញខ្ញុំចាំទាហានទៀតបានខ្ញុំដាច់អន្តនៅភ្នំរោមខ្មែរក្រហមសាទៀតហ្នឹងភ្នំអស់ហ្នឹងខ្ញុំនៅអាហ្នឹងជារឿងរ៉ាវជីវិតរបស់ខ្ញុំពិតផ្ទាល់ណាការពិតជីវិតរបស់ខ្ញុំខ្ញុំជួបប្រទះរឿងចឹងបានរហូតខ្ញុំកត់ជើងកត់ជើងនេះខ្ញុំអត់មានទីពេទ្យដាក់ដេកទេខ្ញុំដេកនៅភ្នំរោមគេកាត់គេវះគេកាត់អីដូចជាគម្រោងរបស់ក្តីកណ្ណាបានស្នើសុំនឹងរៀបចំធ្វើក្នុងបច្ចុប្បន្ននេះគឺធ្វើសម្ដៅទៅលើត្រៃតៈជាទាហានជាកម្មាភិបាលជាស្លួបជាចុងភៅជាអ្នកសេដ្ឋកិច្ចម៉ែហ្នឹងគេហៅអ្នកសេដ្ឋកិច្ចគឺអ្នកបើកកអ្នកធ្វើកអីចឹងទៅគាត់ថាធ្លាប់បានឆ្លងកាត់មកហើយយើងមកសាកសួរសារឡើងវិញចឹងកូនអ្នកអ្នកជីកសួរហើយក៏មានក្រុមអ្នកសម្របសម្រួលដើម្បីយើងចូលទៅអ្វីដែលយើងគ្រប់គ្នាដែលមិនបានយល់សិស្សានុសិស្សក្មេងចំនួនក្រោយដែលអត់ពីខ្ញុំទៅនេះតើវាមានអីខ្លះសិតចូលចំគម្រោងរបស់ក្តីកណ្ណាអស់បានខ្ញុំស្ម័គ្រចិត្តចូលរួមបើសិនណាមិនមានអីសម្រាប់ប្រទេសជាតិសម្រាប់សង្គមទេខ្ញុំដាច់ខាតមិនចូលរួមទេខ្ញុំស្ដាយពេលវេលាលុយជួនមានជួនអត់ហ្នឹងអ្នកស្ម័គ្រចិត្តគ្រូដឹងហើយប៉ិនខ្ញុំចេញពីឧត្តមគតិខ្ញុំពិតប្រកបខ្ញុំក៏លះបង់ដើម្បីជាតិពូជសាសន៍ដូចគ្នានិយាយមនុស្សបានបានកត់ជើងកត់អីដោយសារតែជឿហ្នឹងហើយខ្ញុំអត់កាល3ឆ្នាំ8ខែ20ថ្ងៃដែលខ្ញុំថារឿងពីលន់នល់ហ្នឹងណាដល់បាយ75ថាយកមកឲ្យគាត់វិញថាឲ្យឪឲ្យសម្ដេចឪហើយដល់យើងជាប់នៅអត់តបទៅមានដឹងថាពួលពួតពួលពួតអញ្ចឹងហើយយើងតបវានៅអត់តបហ៎ឃើញទេវាអញ្ចឹងហើយដល់ពេលហើយបានគេថាអីពួលពួតពួលពួតអាកាលប្រការដែលថាយើងឲ្យឪយើងដឹងឲ្យឪណាដល់គេបង្កើតអាពួលពួតហ្នឹងយើងនៅអង្គភាពតបដែរហ្នឹងវាអាណាមសាយទៅនៅហោហែអញ្ចឹងរហូតទៅណាដល់យើងតស៊ូដល់ពេលវាយលន់ដល់បាយអស់ទៅថាឲ្យគាត់ហ្នឹងថាវាយឲ្យគាត់ហ្នឹងឲ្យគាត់ឡើងសយហែវិញណាសម្ដេចឪហ្នឹងបើមិនដឹងគាត់អ្មេចោលដល់ពេលយើងទៅនៅទៅពងហូតហ្នឹងដល់នៅពងហូតហ្នឹងអើ75ហ្នឹងបែកអស់ទៅនៅធ្វើបកបកើតក្នុងអង្គភាពតបហ្នឹងណាវាមិនអានោះដោយសារវាអាយុវាថ្លៃឬក៏ងាប់បាត់ហើយអានោះបើយើងគិតរឿងបុណ្យកុសលរបស់យើងវាខ្លាំងណាស់បានមកដល់ផ្ទះវិញចាកន្លងមកគាត់ធ្លាប់ប្រាប់ថាគាត់ជាទាហានខ្មែរក្រហមជាកងទ័ពដែលគេត្រូវឲ្យជំនះទៅនេះទៅនេះអីចឹងហ៎បងគាត់ថាគាត់ដើរចល័តរហូតហ្នឹងថាត្រូវទៅនេះទៅនោះគាត់ដល់ណាបាញ់គ្នាបងរៀងគាត់ថាធ្វើសង្គ្រាមរហូតកន្លងមកខ្ញុំមកដែរស្អប់ទៅស្អប់ខឹងគាត់រឿងថាគាត់ធ្លាប់ធ្វើទាហានពីខ្មែរក្រហមអីហងបងពួកអីរឿងទាហានរឿងអីហ្នឹងពីសម័យហ្នឹងទោះណាយ៉ាងណាក៏រៀងត្រូវធ្វើដែរព្រោះអីមានសង្គ្រាមអីចឹងគេត្រូវមេដឹកនាំគេជ្រើសរើសត្រូវធ្វើទាហានទៅកងទ័ពត្រូវទៅណាធ្វើសង្គ្រាមនេះនោះអីចឹងបងយើងក៏អត់អាចថាទប់ស្កាត់បានទៅចឹងហឹងចឹងដែរបងព្រោះអីពេលហ្នឹងយើងក៏អត់ទាន់ដឹងដែរអត់សៀងទៅចឹងមកចឹងមកជួបភ្នំរោមមកដល់កន្លែងនេះគេហៅច្បោះផ្អោងកាវិញវាដាច់ភ្នំអាហ្នឹងហើយពីចំនួនពលពតហ្នឹងអាភ្នំហ្នឹងក៏វាគ្មានណានៅដែរហើយកោទេឱកាសក្នុងការធ្វើសម្ភារផ្ទាល់មាត់ជាមួយចាស់ចាស់គឺវាសុសារៈសំខាន់ក៏ច្រើនអត្ថប្រយោជន៍ក៏ច្រើនព្រោះអីយើងបានសិក្សាមកក៏ដឹងរឿងច្បាស់អំពីលោកគ្រូអ្នកគ្រូក្នុងអង្គការក្តីកណ្ណាហ្នឹងបានមួយចំណែកដល់ពេលយើងចូលធ្វើសម្ភារផ្ទាល់មាត់មួយតាយាយចឹងទៅបានរត់ទៅកាន់តែច្រើនហើយយល់កាន់តែច្បាស់ព្រោះអីជួបមួយពួកគាត់ធ្លាប់បានឆ្លងកាត់មកដោយផ្ទាល់អញ្ចឹងគាត់ដឹងថា រឿងហ្នឹងវាពិបាកវេទនាមិនមិនហ្នឹងគាត់ដឹងហើយគាត់រៀបរាប់ប្រាប់យើងទាំងអូលដើមកអញ្ចឹងចោះព្រោះអីគ្រឿងហ្នឹងគាត់ធ្លាប់ឆ្លងកាត់មកគឺវេទនាគេដាក់ទោសគាត់ខ្លាំងហ្មង ដេញលួបអីគេទេនៅហ្នឹងកាលជំនាន់ពលពតបោះកងកងតបអាពួកអឺកងធំធំហ្នឹងអត់មានដែរអត់មានដែរនៅទេណែនាំប្រាប់បំណាថាចៅអើយឲ្យកូនអីក៏ដោយអាកូនធំធំអើយមីមីហ្នឹងណានេះខ្ញុំចេះខ្ញុំប្រាប់ថាហើយមើលការច្បក់អញនោះការច្បក់ពលពតអានោះបើអ្នកឯងអឺបើយើងធ្វើដូចថាយើងប្រាប់វាអញ្ចឹងវាមិនដឹងទេណាប៉ុន្តែយើងណែនាំប្រាប់ទៅវាក៏មិនដឹងដែរប៉ុន្តែខ្ញុំណែនាំប្រាប់ថាបងហើយមើលអោកាលពីមុននោះជំនាន់ពលពតនោះវេទនាមុំណាស់យ៉ាប់មុំណាស់វាជំនាន់ពលពតហើយយើងសពថ្ងៃហ្នឹងប៉ុណ្ណឹងហ្នឹងថាវាធូរមុំណាស់វាធូរធូរមានទៀនយើងទៅណាក៏បានទៅអីក៏បានគេអញ្ចឹងកាលទៅចុកទៅនៅខោมึងជំនាន់ពលពតហ្នឹងគេឲ្យមកកាប់មានលោកគ្រូមាន អឺសម្រាប់ខ្លួនខ្ញុំផ្ទាល់ក៏ដូចជាមិត្តភ័ក្តិរបស់ខ្ញុំអឺគឺចង់តែអឺមានអឺបានចំណេះដឹងអញ្ចឹងហើយចែករំលែកដល់អ្នកផ្សេងអ្នកផ្សេងដែលគេធ្លាប់អត់ទាន់បានដឹងអត់ទាន់បានឮអញ្ចឹងហើយក៏ជួយចែករំលែកឲ្យបានដឹងថាពីប្រវត្តិសាស្ត្រហ្នឹងវាកើតឡើងបែបម៉េចអីម៉េចហើយវារយៈពេលប៉ុន្មានហើយមានគេធ្វើបាបធ្វើទរណកម្មម៉េចម៉េចខ្លះអញ្ចឹងណាបង ណាអញ្ចឹងបានថាឲ្យកូនចៅឲ្យបងប្អូនអីឬដូចថាអាមកជំនាន់ក្រោយៗអញ្ចឹងណាជាបដៅប្រាប់ណែនាំទៅថាកូនចៅខំប្រឹងខំប្រែងទៅយើងកុំឲ្យពួករបបអស់ទៅដូចថាការពតពតហ្នឹងណាកុំឲ្យវាចូលមកវិញទៅអញ្ចឹងវាយ៉ាប់ណាស់ ចឹងជីវភាពប្រជាជននៅសម័យកម្ពុជាប្រជាធិបតេយ្យគឺការរស់នៅអត់មានសិទ្ធិសេរីភាពដូចសពថ្ងៃទេចឹងយើងរស់នៅវិញជាក្រុមវត្តសាស្ត្រផ្ទាល់មាត់នេះចាត់ទុកថាមានពីរចំណុចដែលសំខាន់ទីមួយគឺការស្ដារឡើងវិញឬការរំលឹកឡើងវិញនៅពីប្រវត្តិអតីតកាលទីពីរទៀតគឺយើងគិតថាការអតីតកាលហ្នឹងគឺយើងបើបានជួបគាត់ទៅយើងចងចាំឡើងវិញជួបអ្នកដែលធ្លាប់ចងចាំរឿងកើតឡើងហ្នឹងដូចថាគេចងចាំពីរបបខ្មែរក្រហមហ្នឹងប៉ុន្តែបើសិនជាយើងរៀនក្នុងសៀវភៅឯងដឹងតែរយៈពេលមិនមិនទេតែបើទៅជួបគាត់ផ្ទាល់គឺយើងបានចំណេះដឹងមួយទៀតអញ្ចឹងខ្ញុំគិតថាប្រវត្តិសាស្ត្រផ្ទាល់មាត់នេះគឺមានតួនាទីសំខាន់ណាស់សម្រាប់ការសិក្សាប្រវត្តិសាស្ត្រ គុកគេដល់វាពេលរបស់អឺ17មេសា1975 ប្រទេសកម្ពុជារបស់យើងតាមពិតយើងធ្លាប់បានឆ្លងកាត់នៅសង្គ្រាមដ៏រ៉ាំរ៉ៃហើយជារឿងរ៉ាវជូរចត់បំផុតដែលមានផលជះជាអវិជ្ជមានទៅដល់ទាំងអ្នករស់រានមានជីវិតក៏ដូចជាយុវជនជំនាន់ក្រោយដែរហើយជាក់ស្ដែងទៅគឺអ្នកដែលធ្លាប់ឆ្លងកាត់នៅក្នុងសម័យខ្មែរក្រហមគឺគាត់ទទួលរងនៅផលជះទាំងសុខភាពផ្លូវកាយផ្លូវក៏ដូចជាផ្លូវចិត្តមែនទែនតាមរយៈដែលយើងបានជួបមួយគាត់ជាច្រើនគាត់បានលើកឡើងនៅបញ្ហាប្រឈមខ្លះមានន័យថាគាត់ចង់ឲ្យមានអារម្មណ៍ធូរស្បើយប៉ុន្តែមិននឹងធ្វើដោយរបៀបណា ខ្ញុំមកកុំចែករំលែកអារបបខ្មែរក្រហមជីវិតរបស់គាត់ពួកប្រទេសអីខ្លះ អង្គការក្តីកណ្ណាគឺថាមានសារៈសំខាន់ដល់បងប្អូនអ្នកភូមិដល់ពិសេសកុមារាកុមារីចំនួនក្រោយដែលកើតក្រោយឆ្នាំ79ដែលគាត់មិនបានឆ្លងកាត់ដែលមិនបានដឹងថាតើអក្រិតកម្មពលពតនេះវាយ៉ាងម៉េចអីគឺថាមានគឺថាអង្គការនឹងយើងខ្ញុំជាមនុស្សចាស់ជរាដែលមនុស្សនេះមានការឆ្លងកាត់នឹងបានទុកជាគេថាទុកជាការថ្លែងអំណរអគុណដ៏ជ្រាលជ្រៅចំពោះអង្គការនឹងដើម្បីជួយរំលឹកជួយដាស់សតិដល់កូនខ្មែរកូនចៅខ្មែរចំនួនក្រោយៗនេះឲ្យចងចាំគេថាការសម្លាប់គ្នាឯងពូជសាសន៍ឯងនេះថាវេទនាណាស់ ហើយអ្វីគោលដៅសំខាន់នោះគឺប្រហែលជាបងប្អូនអ៊ីអ៊ំសិស្សានុសិស្សអីគាត់មិនចង់ឆ្លាញ់របប នឹងឲ្យវិលមកវិញទេអញ្ចឹងបើកាលណាយើងមិនមានប្រវត្តិសាស្ត្រហ្នឹងឲ្យយល់ដឹងដល់ក្មេងជំនាន់ក្រោយវាអាចវិលចន់ដានចាស់ដោយសារតែរបបផ្ដាច់ការអ្វីដែលយើងគ្រប់គ្នាដែលមិនបានយល់សិស្សានុសិស្សក្មេងជំនាន់ក្រោយដែលអត់ពីខ្ញុំទៅនេះតើវាមានអីខ្លះហើយអាកម្រងអស់នេះមិនថានេះខ្ញុំសម្រាប់ខ្ញុំល្អតែឯកម្រងក្រោយទៅទៀតខ្ញុំអត់ដឹងទេតែកម្រងសារនេះខ្ញុំនឹងគ្រប់ត្រូលហើយនឹងជួយផ្សព្វផ្សាយរហូតតទៅមិនមែនថាអស់កម្រងហ្នឹងហើយឲ្យស្លាប់ហ្នឹងទេអស់កម្រងហ្នឹងតែនៅតែរស់អ្នកទាំងអស់ក៏គាត់ចែកនិយាយដូចខ្ញុំដែរក្រោយតែពីគាត់យល់ពីកម្រងរបស់ក្តីយ៉ាងណា។